ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំសូមនាំបងប្អូនមកធ្វើសម្លខកគោវិញម្ដងចាគឺខកគោជាលក់ជាមួយនឹងនំប៉័ងណាបងប្អូន ជាដំបងនេះនាងខ្ញុំសូមបង្ហាញតក្កតុងជាមួយនឹងការដាក់ឆ្នាំងដាក់ព្រេង13រំលិងចារំលិងអ្វីបងប្អូនឃើញទេចាគឺរំលិងម៉៉៉េះចាដើម្បីយើងក៏ច្រាំម៉ត់ឲ្យយើងរំលិងជាមួយនឹងព្រេងហ្នឹងបងប្អូនកោរំលិងវាយ៉ាងដូចនេះទៅមកទៅមកណាបងប្អូនដើម្បីឲ្យតេះម៉ត់ឲ្យយើងចិញ្ច្រាំហ្នឹងគឺវាជាអិនសពល្អ បន្តមកគឺយើងដាក់គ្រឿងបន្ថែមទៀតដូចជាផ្កាច័ន្ទហើយនឹងឈើអែមចឹងណាបងប្អូនគឺយើងដាក់ជុលឲ្យគោជាមួយនឹងម្ទេសម៉ត់ដែលយើងបានដាក់ជុលមុននឹងជាមួយនឹងប្រេងនឹងបន្តមកទៀតគឺបងប្អូនយកកុលលក្រៃជាមួយនឹងស្លឹកក្រជាមួយនឹងខ្ទឹមក្រហមខ្ទឹមសនឹងដាក់ជុលទៅក្នុងឆ្នាំងហើយយើងគោចបល់ជាមួយគ្នាបន្ថែមពីលើនឹងទៀត បងប្អូនគោយ៉ាងម៉េចឲ្យវាឆ្អិនល្អឲ្យវាសੌបល្អណាបងប្អូនហើយប្រេងសម្រាប់ភ្លើងវិញគឺយើងដាក់លមមសំទៅនឹងនៅពេលដែលយើងគោគ្រឿងគោកសិនបងប្អូនឃើញទេនាងខ្ញុំពេលនេះគឺប្រើជាមួយនឹងស្ករត្នោតចាគឺស្ករកំហំយើងនឹងពីព្រោះស្ករត្នោតគឺវាបន្ថែមរសជាតិឈ្ងុយឆ្ងាញ់ជាងស្ករសដូច្នេះបើសិនជាបងប្អូនអត់ស្ករត្នោតដូចនាងខ្ញុំបងប្អូនអាចប្រើស្ករសក៏បានដែរប៉ុន្តែបើមានស្ករត្នោតគឺកាន់តែពិសេស បងប្អូនឃើញទេនេះគឺជាគ្រឿងចាគ្រឿងសក្តិគ្រឿងអីហ្នឹងគឺយើងបុកឲ្យម៉ត់ហើយយើងដាក់មកលមមជាមួយនឹងមហូបរបស់យើងនេះចារួចហើយយើងកោចបល់វាចុះឡើងចុះឡើងជាបន្តទៀតបន្ទាប់មកបងប្អូនឃើញទេនេះគឺជាសាច់គោសាច់គោនេះគឺខ្ញុំអាយុអត់យកសាច់ស្រស់យកមកចាក់លីជាមួយទេមានន័យថាយើងយកវាទៅស្ងោឲ្យវាអស់ជាតិ ខ្លាញ់គោក៏ដូចជាឲ្យវាស៊ីងផុយសាច់បន្តិចណាបងប្អូនបន្ទាប់មកបានយើងយកមកដាក់គោជាមួយនឹងគ្រឿងរបស់យើងធ្វើយ៉ាងរបៀបនេះយើងអត់មានអារម្មណ៍ថារអើមជាមួយនឹងខ្លាញ់គោអស់នឹងឯងពុវិជ្រះច្រើនអស់មកសាយណាបងប្អូនបន្ទាប់មកយើងថែមទឹកណាបងប្អូនយើងថែមទឹកដើម្បីឲ្យវាឃើញវាស្ងួតវាគោខ្លាំងពេកចែឥឡូវខ្ញុំថែមលឹកទី2ឯងដោយសារតែវាគោក៏អញ្ចឹងយើងត្រូវថែមទឹកអញ្ចឹងទៅដើម្បីឲ្យវាមានរសជាតិចូលសាច់សពល្អមិន ហើយសាច់ក៏ដូចថ្នាំយើងនឹងខ្លោចបានផងដែរអញ្ចឹងយើងចាប់ផ្ដើមដាក់វាចូលហើយ នឹង கோ វៀចបល់ចបល់វាឥឡូវខ្ញុំដូរងកះហើយដេសាតែងកះមុននឹងវាតិចភ្លើងតិចពេងអញ្ចឹងខ្ញុំដូរដាក់ងកះខ្លាំងអញ្ចឹងបងប្អូនឃើញទេនៅពេលដែលយើងធ្វើនេះគឺយើងត្រូវការសាច់ឲ្យផុយបានឆ្ងាញ់ខកូនណាបងប្អូនអញ្ចឹងយើងដាក់វារំងាស់បន្តិចសិនហើយយើងដាក់ក្របវាផងពេលដែលដាក់ក្របវាមកសន្ទុះរួចហើយយើងចាប់ដាក់បើកំរោកដើម្បីផ្សំគ្រឿងទេសដូចជាអំបិលបន្តិចទៅចាមកសៅសុបបន្តិចទៅបងប្អូនបងប្អូនណាអត់ចេះមកសៅសុបក៏បានដែរយកចាំអាចដាក់ទេណាបងប្អូន បន្តមកទៀតគឺយើងលីជាមួយនឹងទឹកត្រីផងដែរចាបើមិនស្ិនគឺយើងអត់ថែមទឹកត្រីទេអខកោយើងនឹងក៏វាមានរួចជាស្ទើប្រៃដែរអញ្ចឹងអានេះគឺយើងយើងដាក់វាឲ្យល្មមយើងអត់ដាក់វាឲ្យប្រៃពេកទេណាបងប្អូនមានន័យថាយើងដាក់គ្រឿងតិចតិចសិនទៅបើមិនស្ិនគឺយើងមិនងាយថាมัน slot ជាចិនត្រៃអញ្ចឹងណាយើងអត់ចាំដៃយើងអត់ដឹងថាគ្រឿងបណ្ណាយល្មមទេអញ្ចឹងត្បូងគឺយើងដាក់គ្រឿងតិចតិចសិនឲ្យបងប្អូនចាំភ្លក់តាមក្រោយទៅបន្តមកទៀត យើងអាចដាក់បន្ថៃមិនតិចដល់មិនតបនៅពេលដែលវាខ្វះរសជាតិអ្វីមួយចាដូចជាស្ទើផ្អែមពេកឬក៏ស្ទើរៀងប្រៃបន្តិចចឹងតែគឺយើងអាចថែមបានតាមក្រោយឥឡូវនេះយើងថែមទឹកឲ្យបានច្រើនបន្តិចចាឲ្យមកកាច់ឆ្ងាំងរួចហើយក៏យើងចាប់ដាក់ក្របមួយសន្ទុះបន្ទាប់ពីក្របមួយសន្ទុះធំហើយបងប្អូនបើក្របមកបន្ទាប់ពីវាពុះហើយយើងបើក្របឃើញយើងថែមទឹកដោះគោបងប្អូនចាហើយនឹងដងកំប៉ុងដោយសារតែនាងខ្ញុំមានដងកំប៉ុងស្រាប់ចឹងទៅមកបើ ដើតើទិញដងស្រស់មកពីផ្សារគឺនេះគឺយើងប្រើទឹកដោះគោឬក៏ដងកំប៉ុងក៏បានដែរណាបងប្អូនណាបើសិនជាបងប្អូនមានដងនៅក្បែរទៀះឬក៏នៅផ្សារអីចឹងបងប្អូនអាចប្រើដងដែលគេ Keep ស្រស់ស្រស់ហ្នឹងក៏បានចាឥឡូវហ្នឹងយើងចាប់ដាក់ដាក់ក្រដចូលណាបងប្អូនហើយគោវាបញ្ចូលគ្នាតែម្ដង សម្រាប់ខកនេះផងដែរគឺថាខ្ញុំឆ្លលរៀងឆ្នាំងលមមណាបងប្អូនព្រោះសមាជិកនៅក្នុងក្រុមគ្រួសារដូចជាមាត់ញ៉ាំនឹងចិត10នាក់អញ្ចឹងខ្ញុំឆ្លលឆ្នាំងធំលមមដែរណាបងប្អូនបានគ្រប់គ្នាហើយបន្តមកទៀតយើងចាប់ផ្ដើមបើកគម្របដើម្បីដាក់ជាមួយនឹងខ្ទឹមបរាំងបន្តទៀតពីព្រោះខកបើសិនជាយើងអត់មានការរត់អត់មានខ្ទឹមបរាំងទេវាដូចជាខ្វះជាតិមួយយ៉ាងណាបងប្អូន ចាចឹងយើងត្រូវគំភ្លិចណាក៏រត់ឲ្យនឹងខ្ទឹមបារាំងគឺយើងត្រូវដាក់ចូលជាមួយគ្នាដើម្បីស្ងោជាមួយគ្នាឲ្យហើយចាហើយរួចឲ្យយើងចាប់ផ្ដើមកោមើលវាឲ្យពុះមកសន្ទុះធំចឹងទៅវាមិនពុះដល់ពេលយើងពុះហើយយើងចាប់ផ្ដើមមើលទៅសាច់យើងផុយនៅអូខេឥឡូវសាច់ញុំផុយណាបងប្អូនចឹងយើងអាចចាប់ផ្ដើមដាក់ដួសដាក់ចាដើម្បីបរិភោគបានជាការស្រេចចាអរគុណឥឡូវនេះវីដេអូដែលខ្ញុំបង្ហាញខ្លីៗនេះក៏បានឈានមកដល់ទីបញ្ចប់ កសោមអរគុណបងប្អូនទាំងអស់គ្នាតាមដានទេសនាវីដេអូរបស់នាងខ្ញុំបើសិនជាពេញចិត្តកុំភ្លេចឲ្យមេដៃឲ្យបេះដូងម្នាក់មួយផងណាបងប្អូនចា៎អរគុណសុខសบายជម្រាបលាបាយបាយ